អារម្មណ៍ចាពេលលើគេនិយាយថា content creator អង្គុយនៅផ្ទះថតទៅវីដេអូផុសនិយាយមែនណាចាគ្រូសាហាវព្រោះអីល្មមចេញមកវីដេអូមកវីដេអូផុសទៅហ្នឹងណាគឺវេទនាជាខ្លាំងចាត្រូវការថតចំណាយពេលថតរក angle រកភ្លើងភ្លឺអត់ស្អាតអត់គ្រប់គ្រាន់នៅភ្លឺត្រូវការមើល angle សមអត់មើលឃើញ product អត់មើលឃើញផលិតផលមើលឃើញម្ហូបមើលឃើញអីនិយាយទៅគឺគិតគ្រប់ជំហានតែម្ដងចាហើយមួយយ៉ាងវិញទៀតគឺនៅ edit ផុសអាថតហើយនឹងប្រមូលមក edit ផុសដាក់ជុំគ្នាដាក់ជុំគ្នានឹងអង្គុយគិតគូរដាក់ពីតាណាទៅតាណាកាត់ពីធម្មណាសំពីធម្មណាមិនសមចាអូយគិតគ្រប់ជំហាននៅម្ដងទៀតនោះគឺ voice over ចា voice over នឹងអា voice ដំបូងដំបូងគឺមានជាការ big disaster ដោយសារអីអាដំបូងគឺអាដាក់អាដុកតិចខុសតិចខុសវេទនាជាងអូមិនស្អីប្រចាំចង់ទៀតអត់ថានិយាយយូរទៅគីឡូវារយមួយពីអីចឹងណាចាតែអាវិនាទីដំបូងគឺចែរនឹកដូចក្មេងទៅមានកខតែមិនសួរថារៀបរាប់មឹងមកមកបាក់មកមឹងធ្វើទៅអីឆ្នាំងបាយខ្ញុំស្រឡាញ់ចូលចិត្តប៉ុន្តែគាត់ថាពេលខ្លះយើងក៏ចង់លើកដំការការងារដែលយើងធ្វើយើងក៏ចង់ប្រាប់ទៅគេកុំឲ្យគេចេះថាចេះតែថាពេកចាមកថ្ងៃនេះគឺមកទាំងឈឺហើយមួយទៀតសំខាន់បំផុតគឺរកនៅ content ចាខ្ញុំមានជាការកាំងចាមួយរយៈហ្នឹងគឺកាំងរកនៅ content អត់ចាញ់អត់ចាញ់តែម្ដងគឺអត់នឹងត្រូវធ្វើ content ឲ្យត្រូវធ្វើបែកទៅណាបែកមុខទៅទិសតំបន់ណាបើមួយរយៈមុនគឺកាន់តែយ៉ាប់ទៀតចាដាំក្បាលចោះតែម្ដងឲ្យមើលនេះអូយចាចូលមុខសាអត់ទាន់និយាយថាផលិតផលមកពីខាងណាទិសតំបន់ណាតែចង់ប្រាប់ថាខ្ញុំបានតេស្តមួយឆ្នាំហើយតេស្តមួយឆ្នាំហើយចាអូយចូលមុខសាមានជាការចូលផ្លុកផ្លុកស្អាតយកហ្មងគីឡូចាញ់ចាំងយកក្រោយមុខខ្ញុំរញើសធំហ៎អូយ រញើសធំហើយតែលាបមិនស្រួលគឺឡើងមុនកប់ស្ទះហ៊ុនហ៊ុនឡើងមុនកប់ពេញនឹងយកហ្មងតែលាបមិនស្រួលគឺចេះពេញមុខអញ្ចឹងមុនពេលសម្រាប់ចិត្តថាលាបអីមួយគឺគិតមែនតើតេស្តចង់ឈួតហើយចាហើយខ្ញុំតេស្តអស់ឡើង3 version ហើយអានេះគឺ version ចុងក្រោយមានជាការស្អាតគីឡូខ្លាំងមែនតើនេះខ្ញុំផលរាល់ថ្ងៃលាបតែប៉ុណ្្នឹងថែមតែ mascara ក្រែមទៅរៀនបានដាក់ផលិតដីទីមកស្អាតនិយាយទៅវាស័ក្តិសមសម្រាប់ប្រើប្រចាំថ្ងៃ daily use អានេះដូរពណ៌ភ្លើងឲ្យមើលក្បាលនេះឃើញអត់និយាយទៅគឺវាចូលមុខស្អាតយកហ្មងហើយសំខាន់ណាស់វា glow វាឃើញ skin វាឃើញស្បែកយើងស្អាតហ្មង។